ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះ KH Movie បាននាំមកនៅចំណេះដឹងថ្មីមួយមកចែកជូនបងប្អូនទាក់ទងទៅនឹងសុខភាពហើយដើម្បីបានវីដេអូថ្មីថ្មីពី Channel KH Movie សូមបងប្អូនចុច Subscribe ឬចុចរូបកណ្ដឹងឥឡូវយើងចូលទៅមើលអត្ថបទនោះទាំងអស់គ្នាចំណងជើងគេបានដាក់ថារូបមន្តទឹកឃ្មុំពិសេសសម្រាប់សុខភាពល្អជាងការប្រថ្នាំឆ្ងាយណាស់គ្រឿងផ្សំទឹកឃ្មុំ1ពែងខ្ទឹមស3ទៅ4កំពឹសវិធីធ្វើនិងវិធីប្រើប្រាស់យកទឹកឃ្មុំនិងខ្ទឹមសបកសំបកចេញរួចហាន់ជាចំណិតចំណិតស្ដើងស្ដើងដាក់ចូលទៅក្នុងក្រឡកែវទាំងអស់បិទគ្របឲ្យជិតរក្សាទុករយៈពេល2ទៅ3ថ្ងៃទទួលទាន1ថ្ងៃ1ស្លាបព្រាបាយទាំងពោះទទេអត្ថប្រយោជន៍គ្មានគូប្រៀបបន្ទាប់ពីការទទួលទានភេសជ្ជៈទឹកឃ្មុំរៀងរាល់ថ្ងៃគឺក្រពះមានសុខភាពល្អរក្សាបេះដូងឲ្យមានសុខភាពល្អសម្រកទម្ងន់កាត់បន្ថយកូលេស្តេរ៉ុលបង្កើនការចងចាំបានល្អជួយឲ្យអ្នកគេងលក់បានស្រួលថែរក្សាស្បែកឲ្យស្រស់ស្អាតមានសុខភាពល្អសូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់នឹងឲ្យអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាកល្បងនៅពេលដែលអ្នកមិនមានជម្រើសផ្សេងអត្ថបទនេះចប់តែប៉ុណ្ណេះបាទសូមអរគុណ